អីបាត់ស្កែ តែដែរហ្មង អីហ៎បងសីហាមិនក៏នេះដែរធ្លាប់អស់ហើយកម្មយើងគេបងសីហានេះឯងនេះមកដល់ភូមិលងពួកដែលមកជួបលោកយាយដែលមានបច្ចុប្បន្ន92ឆ្នាំហើយចាទេគាត់កាផងអូលោកយាយជំរាបសួរ គាត់ស្វិតមកជំរាបសួរចា អូចាតើយាយបានអង្គលណាអញ្ចឹង ចិត្តមួយមកហៀងខ្លួន មិនจะហៀងខ្លួន ហើយតាមដឹកឆ្នាំហើយ 30ឆ្នាំហើយនោះយាយ អឺ ហើយចុះសងៃនៅមួយអ្នកណាយាយ មួយចៅ ចា មួយចៅខ្ញុំ អូ អូនខាត់ងាប់ទៅហើយ យាយសងៃនៅជាមួយ ចៅ ចៅឯណា របស់គេទី ចាហើយលោកយាយមិនអាចងើបទៅណាបានទេណាយាយ ហ៎ អឺយាយមកជំហៀងខ្លួនទេណា អឺ យាយលើសឈាមដឹងយាយ ដឹងអីណាក់ដឹងហង អូអត់ដឹងចានៅសុកសុកក៏ក្រោកអត់បានចំហៀងណាចាហ្នឹងអាចមកពីលើសឈាមលោកយាយហើយមានតមប្រាយយាយយាយ ដឹងគេទីមកមុំនោះទៅ ចាសូមជម្រាបសួរអរគុណមីងនិងបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ចានេះខ្ញុំដាល្វីក្រុមកម្មវិធីទីសាលាឆាប់បាត់ដំបងចាជាមួយនឹងបង បាទខ្ញុំបាទសីហា ចាហើយបងប្រុស ខ្ញុំកែរដ្ឋា រួមជាមួយលោកពូដែលជាអាជ្ញាធរនៅទីនេះចាហើយលោកពូម្នាក់ផងដែរដែលជាអ្នកចិត្តខាងនៅចិត្តលោកយាយចាឆ្លងនេះភូមិអីគេលោកពូសុំម្ដងទៀត ភូមិលោកពួកភូមិលោក ភូមិលងពួកឃុំតាសាយស្រុកសំឡូតខេត្តបាត់ដំបងចាឥឡូវនេះគឺនេះខ្ញុំបាននាំស្បៀងចាដែលឧបត្ថម្ភឥឡូវនេះនាងខ្ញុំនឹងជម្រាបឈ្មោះបងបងដែលបានឧបត្ថម្ភចាអញ្ចឹងទី1បងស្រីផល្លាចាគាត់ឧបត្ថម្ភ200,000រៀលហើយទី2បងសតវ៉ាន់ទីនចាឧបត្ថម្ភ50,000រៀលទី3បងអៀងឡាយចាឧបត្ថម្ភ40,000រៀលចាសរុបគឺ290,000ចាហើយនេះខ្ញុំបានដកទិញស្បៀងដែលមានអង្ករនេះ50គីឡូមីមួយកេះចាទឹកត្រីទឹកស្អ៊ីវចាកអំបិលប៊ីចេងត្រីខចាមានសាប៊ូមានខ្លាញ់មានអីផងចាសរុបទៅគឺ177,500រៀលចាអញ្ចឹងប្រាក់ដែលនៅសល់គឺ113,000រៀលចាអញ្ចឹងនាងខ្ញុំជូនទៅលោកយាយចា115,000ចាអញ្ចឹងលោកយាយមានពាក្យពេចន៍អីថ្លែងអំណរគុណដល់ម្ចាស់ជំនួយនេះដែលមានបងជួយផល្លាហើយនេះអាចទទួលបាន អត់គាត់នឹងមាន ចាមានពាក្យអី ថ្លៃអំណរ អឺរនេះបងប្អូនកូនចៅយកប្រាក់យកនេះនោះមកជូនខ្ញុំខ្ញុំអត់ទៅមករកទីគាត់ អស៊ីមានបានហើយយាយ រកទីរបស់អូនបាទ ហើយលោកយាយជូនពរលក្ខណៈអ្នកស្រុកគឺនិយាយអត់សូវច្បាស់ទេហើយនេះខ្ញុំដាល្វីតំណាងក្រុមកម្ពុជាទីស្រឡាញ់ខេត្តបាត់ដំបងចាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ជាមួយបងផល្លាបងសតវ៉ាន់ទីននិងបងអៀងឡាយចាដែលបានឧបត្ថម្ភថវិកាជូនលោកយាយចាស់ជរាដែលគ្មានចាទីពឹងហើយក្រីក្រចាអញ្ចឹងសូមអរគុណហើយសូមជូនពរបងបងទាំងអស់ចាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានហើយប្រាថ្នាអ្វីនោះសូមបានសម្រេចដោយបំណងចាសូមអរគុណសូមជម្រាបលា។